សូមគោរពអនុញ្ញាតជម្រាបសួរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញបាទថ្ងៃនេះជួបគ្នាសារជាថ្មីម្ដងទៀតហើយបងប្អូនបាទថ្ងៃនេះសុខាសុខសាន្តខ្ញុំនឹងពំនាំប្រភេទឡានមួយគ្រឿងដើម្បីថតជាវីដេអូឡាយចែកជូនបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញនិងតំបន់ផ្សេងបាទមុននឹងខ្ញុំលំអិតខ្ញុំក៏សែនអំណរអគុណដល់បងប្អូនពុកម៉ែដែលចំណាយពេលក្នុងការតាមដានជារៀងរាល់ពេលឡាយបងប្អូនបាទហើយបងប្អូនកុំភ្លេចបាទជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងដាក់កន្លែង Subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីជាបន្តទៀតពីសុខាសុខសាន្តបងប្អូនបាទឥឡូវខ្ញុំលំអិតបន្តិចពីប្រភេទឡានមួយគ្រឿងបាទឡាននេះគឺជាឡានប្រភេទម៉ាកឡាន Toyota Tacoma ឆ្នាំ2003បងប្អូនបាទស្រស់ស្អាតមែនតើបាទពណ៌ស្លាយប្រភេទឡានខ្ពស់បងប្អូនប្រភេទឡានត្រង់វែងបងប្អូនណាបាទពីបាំងបងប្អូនបាទ03បាទម៉ាស៊ីន6ប៉ង2អូតូកាពីតាសបងប្អូនបាទពណ៌ស្លាយបងប្អូនបាទស្រស់ស្អាតមែនតើប្រភេទឡានខ្ពស់បងប្អូនណាបាទឡាននេះនិយាយទៅមានការតុបតែងរៀបចំរួចជាស្រេចហើយបងប្អូនបាទបងប្អូនទិញយកទៅជិះមិនបាច់មានការតុបតែងទៀតទេបងប្អូនបាទខាងខ្ញុំរៀបចំជូនបងប្អូនពុកម៉ែរួចជាស្រេចហើយបងប្អូនបាទហើយទឹកថ្នាំរបស់វានិយាយទៅនៅបានប្រហែលជា 70% បងប្អូនបាទនៅស្រីនបាទខាងខ្ញុំរៀបចំជូនបងប្អូនពុកម៉ែឲ្យបងប្អូនបាទឡាននេះនិយាយទៅប្រវត្តិវាឡានអត់មានឡានបុកឡានប៉ះទេបងប្អូនបាទស្រស់ស្អាតមែនតើបាទឯកសារគ្រប់ទាំងអស់ហើយសម្បកកង់យ៉ាន់លេងអស់ហើយបងជុំបងប្អូនបាទសម្បកកង់ថ្មីទាំង4គ្រាប់បងប្អូនបាទបងប្អូនពុកម៉ែបានឃើញតោះបងប្អូនបាទសម្បកកង់យ៉ាន់លេងហើយទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេនៅអែមទាំងអស់បងប្អូនបាទស្រស់ស្អាតមែនតើបាទសាច់ដែកសាច់អីនៅស្រស់ស្អាតទាំងអស់ជាមួយនឹងចង្គៀងមុខចង្គៀងក្រោយនៅអែមទាំងអស់បងប្អូនបាទស្រស់ស្អាតមែនតើបងប្អូនណាបាទប្រភេទឡានខ្ពស់តាកូម៉ា03ម៉ាស៊ីន6ប៉ង2បងប្អូនបាទឡាននេះនិយាយទៅពាក់ដោយផ្លាកលេខរបស់វានឹងភ្នំពេញ2AE 7113បងប្អូនបាទឯកសារគ្រប់ទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនបាទស្រស់ស្អាតមែនតើបាទប្រភេទឡានខ្ពស់ប្រភេទឡានត្រង់វែងប្រភេទឡានចូលចំការប្រភេទឡានដឹកបងប្អូនបាទបងប្អូនពុកម៉ែដែលថាស្វែងរកប្រភេទឡាននេះបងប្អូនតាក់ទងបងប្អូនណាបាទលំអិតបាទចង់ដឹងព័ត៌មានបន្ថែមតាក់ទងបងប្អូនណាបាទនៅខាងរាជធានីភ្នំពេញបងប្អូនណាបាទឬមួយមកធ្វើតេស្តដល់កន្លែងឡានតល់ក្បានដែរនៅខាងរាជធានីភ្នំពេញបាទមានការតុបតែងរៀបចំរួចជាស្រេចហើយបងប្អូនប្រភេទឡានមួយគ្រឿង03បងប្អូនបាទម៉ាស៊ីន6អូតូកាពីតាសប៉ង2ប្រភេទឡានត្រង់វែងបងប្អូនបាទប្រភេទឡានត្រង់វែង2កັບបងប្អូនបាទឡានប្រភេទ2កັបបងប្អូនបាទអែមមែនតើបាទស្រស់ស្អាតបងប្អូនបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្នុងដើម្បីបងប្អូនពុកម៉ែមើលឲ្យបានច្បាស់មែនតើពីប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទនេះខាងក្នុងវាបងប្អូនបាទស្រស់ស្អាតមែនតើបងប្អូនណាបាទខាងក្នុងវាស្រស់ស្អាតមែនតើអត់មានខ្វះខាតចំណុចត្រង់ណាទេបាទនេះបងប្អូនបាទតាប់ឡូតាប់អីនៅស្រស់ស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេនៅស្រស់ស្អាតទាំងអស់អត់មានបាក់បែកលហែកប្រេះស្រាមទេនៅអែមទាំងអស់បងប្អូនបាទហើយទីកើខាងលើក៏នៅស្អាតដែរអត់មានខ្វះខាតចំណុចត្រង់ណាដែរនៅស្រស់ស្អាតទាំងអស់នៅអែមអត់មានខ្វះខាតដែរបងប្អូនអត់មានបាក់បែកលហែកប្រេះស្រាមទេបាទហើយម៉ាស៊ីនជែកអបលេខប៉បឯនៅដំណើរការបានស្អាតទាំងអស់បងប្អូនបាទនេះលេខអូតូកាពីតាសបងប្អូនណាបាទអូតូកាពីតាសបងប្អូនណាអែមែនតើបាទស្រស់ស្អាតមែនតើបាទឥឡូវបងប្អូនកលេចមើលខាងផ្នែកជញ្ជាំងចរខាងឆ្វេងខាងស្ដាំអធិស្ឋានខាងស្ដាំបងប្អូនបាទផ្នែកជញ្ជាំងចរខាងស្ដាំនៅស្អាតទាំងអស់គាត់មានខ្វះខាតចំណុចត្រង់ណាដែរនៅអែមទាំងអស់បងប្អូនបាទអែមមែនតើបងប្អូនបាទស្រស់ស្អាតមែនតើអត់មានខ្វះខាតចំណុចត្រង់ណាដែរបាទកន្លោះក្លៀតអីនៅស្អាតទាំងអស់អត់មានខ្វះខាតដែរបងប្អូនបាទឥឡូវបងប្អូនកលែងមើលខាងផ្នែកខាងក្រោយបងប្អូនបាទផ្នែកខាងក្រោយគឺនៅអែមដែរបងប្អូនបាទសាច់ដែកគឺនៅស្អាតទ្វារជញ្ជាំងចរចឹងឯងគឺនៅស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបាទហើយកន្លោះក្លៀតខាងក្នុងអីនៅស្អាតទាំងមុខទាំងក្រោយស្រោមពូកនៅស្អាតទាំងអស់បងប្អូនបាទអែមមែនតើស្រោមពូកអូវបាទមួយបាំងកន្លះបងប្អូនណាអូអធិស្ឋានបាទ2បាំងបងប្អូនបាទ2បាំងបាទប្រភេទឡានត្រង់វែងបងប្អូនណាបាទប្រភេទឡានត្រង់វែងបាទ
ហើយបងប្អូនពុកម៉ែដែលថាពេញចិត្តស្រឡាញ់បងប្អូនពុកម៉ែតាក់ទងបងប្អូនណាបាទតាមលេខទូរស័ព្ទនៅក្រោមវីដេអូរបស់ខ្ញុំបាទឬមួយមកធ្វើតេស្តដល់កន្លែងឡានផ្ទាល់ក៏បានដែរបងប្អូនណាបាទហើយបងប្អូនកុំភ្លេចជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងដើម្បីស្វែងរកព័ត៌មានបានឃើញឡានថ្មីជាបន្តទៀតពី channel ខ្ញុំបាទបងប្អូនណាបាទពី channel ខ្ញុំបាទឥឡូវបងប្អូនកន្លែងមើលខាងក្រោយត្រង់វែងបងប្អូនណាប្រភេទឡានត្រង់វែងបងប្អូនបាទបងប្អូនបានឃើញហើយបងប្អូនបាទនេះបាទត្រង់វាវែងណាបងប្អូនប្រភេទឡានដឹកបងប្អូនណាបាទប្រភេទឡានដឹកប្រភេទឡានចូលចំការបងប្អូនបាទអែមមែនតែនបាទស្រស់ស្អាតមែនតែនបងប្អូនបាទមានការតុបតែងចង្គៀងទាំងមុខទាំងក្រោយរៀបចំរួចជាស្រេចបងប្អូនបាទស្រស់ស្អាតមែនតែនបាទហើយតម្លៃរបស់វាឡាននេះតម្លៃទៀបជាងទីផ្សារឆ្ងាយដែរបងប្អូនបាទទៀបជាងទីផ្សារឆ្ងាយដែរបងប្អូនណាបាទប្រភេទឡានខ្ពស់ប្រភេទឡានតាកាម៉ា03ពណ៌ស្លែបងប្អូនណាបាទតម្លៃវាទៀបមែនតែនបាទឥឡូវបងប្អូនកន្លែងមើលខាងបាទខាងក្រោមខ្ញុំនឹងថតប្លុកខាងក្រោមដើម្បីបងប្អូនពុកម៉ែមើលច្បាស់ពីប្រភេទឡាននិងគ្រឿងបងប្អូនបាទនេះបងប្អូនបាទខាងក្រោយរបស់វាបងប្អូនបាទសាច់ដែកសាច់អីនៅស្រស់ស្អាតទាំងអស់បងប្អូនបាទតង់2បងប្អូនបាទសាច់ដែកខៀវងឹតបងប្អូនប្រភេទឡានអត់មានបុកឡានអត់មានប៉ះនឹងអែមទាំងអស់បងប្អូនបាទសាច់ដែកអត់មានធ្លុះធ្លាយទេបងប្អូនធានាជូនបងប្អូនពុកម៉ែបាទធានាជូនបងប្អូនពុកម៉ែបាទមានការតុបតែងឈ្នន់នេះឡើងស្អាតអស់ហើយបងប្អូនបាទរៀបចំតុបតែងអស់ហើយបងប្អូនបាទឈ្នន់នៅវានៅស្អាតទាំងអស់បាទបិទដោយស្គុតបិទខ្ចក់ UV បងប្អូនបាទមានការតុបតែងស្គុតបិទខ្ចក់ UV បាទអែមមែនតែនបាទឥឡូវខ្ញុំនឹងថតប្លុកខាងម៉ាស៊ីនដើម្បីបងប្អូនពុកម៉ែមើលឲ្យបានច្បាស់ពីប្រភេទឡានគ្រឿងបាទ